ំអនុមោទនាត្រៃអរបុណ្យកុសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាអញ្ជើញមកថ្ងៃសិលថ្ងៃនេះជាថ្ងៃអង្គារ8កើតខែចែកឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី4ខែមេសាគ្រិស្តសករាជ2017ដែលញាតិញោមពុទ្ធបរិស័ទខំជួយមកថ្ងៃសិលបណ្ដាឋានហើយការដែលខំប្រឹងព្យាយាមមានសទ្ធាយ៉ាងខ្លាំងក្លាទោះបីជាតិចក្តៅយ៉ាងណាឈឺយ៉ាងណាក៏ញោមជួយមកដើម្បីធ្វើបុណ្យសន្សំសេចក្តីសុខសេចក្តីចម្រើនសម្រាប់ខ្លួនញោមតលគ្រួសារញោមតលនិងក្រុមញាតិគ្រួសារផ្សេងផ្សេងទៀតព្រមទាំងប្រសង់វត្តយើងផងហើយដូច្នេះញោមបានបុណ្យបានកុសលច្រើនណាស់អបិដូចជាញោមដាក់បាតចំពោះប្រសង់និមន្តទៅបិណ្ឌបាតតាមផ្ទះជារៀងរាល់ថ្ងៃព្រោះអីពីព្រោះញោមមានចិត្តមានអារម្មណ៍ជានិច្ចថានឹងកាន់សិលនិងរក្សាសិលឲ្យដល់ថ្ងៃសិលញោមនឹងជួយមកដូច្នេះអារម្មណ៍ញោមចេតនាញោមចិត្តរបស់ញោមជីវិតរបស់ញោមនៅក្នុងបុណ្យជានិច្ចហើយកាលណាបើយើងនៅក្នុងបុណ្យជានិច្ចមានន័យថាយើងបានបុណ្យរហូតហើយតែយើងភ្លេចបុណ្យយើងអត់បានបុណ្យទៅចឹងហើយបានជាទ្រឹស្ដីនៃព្រះពុទ្ធសាសនាលោកថាធម៌ដែលមានឧបការៈធំច្រើនប្រការគឺមាន2ទី1សតិទី3សัมបជញ្ញៈហើយសតិហ្នឹងប្រែថារលឹករលឹកមានន័យថាតើបើញោមធ្វើអីមួយញោមរលឹកឃើញថាអូញោមធ្វើអ្វីហ្នឹងឧទាហរណ៍ថាញោមអង្គុយញោមរលឹកដឹងខ្លួនឯងថាអង្គុយដើម្បីអីអង្គុយដើម្បីស្ដាប់ព្រះធម៌អង្គុយដើម្បីសូត្រធម៌អង្គុយដើម្បីធ្វើទានដើម្បីរក្សាសីលដើម្បីភាវនាហ្នឹងរលឹកហើយកាលណាបើយើងអត់មានរលឹកហ្នឹងយើងអត់មានអារម្មណ៍នៅជាមួយនឹងការងាររបស់យើងកំពុងតែធ្វើនឹងទេអញ្ចឹងកាលណាបើយើងមានសតិមានការរលឹកនឹងធ្វើឲ្យចិត្តធ្វើឲ្យជីវិតរបស់យើងនៅក្នុងការងារដែលយើងកំពុងតែធ្វើនឹងហើយបើយើងធ្វើទៅបានជោគជ័យយើងធ្វើទៅបានជោគជ័យដូចជាអ្នកច្រៀងនៅគេច្រៀងព្រោះនឹងគេប្រើអារម្មណ៍ហ្នឹងញោមព្រោះអារម្មណ៍របស់គេទៅជាមួយនឹងពាក្យរបស់គេឬក៏អ្នកដើរតួកុនគេប្រើអារម្មណ៍ណាឲ្យយំឲ្យសោចអីហ្នឹងគឺគេប្រើអារម្មណ៍ឲ្យដូចក្នុងរឿងហ្នឹងមកពីអីមកពីមានសតិការរលឹកហ្នឹងថាគេកំពុងតែធ្វើស្អីហើយគេធ្វើឲ្យដូចគេធ្វើឲ្យបានណាញោមព្រោះឲ្យទី2គឺសัมបជញ្ញៈហ្នឹងកាលណាបរលឹកដឹងខ្លួនថាខ្លួនឯងធ្វើស្អីហើយខ្លួនឯងជាស្អីហើយគឺថានៅនឹងឯងគឺថារក្សាការរលឹកឲ្យនៅនឹងឲ្យខ្ជាប់ខ្ជួនឲ្យជាប់នៅនឹងរហូតទៅដល់ការងារនឹងចប់នឹងហៅថាសัมបជញ្ញៈសតិរលឹកឃើញរួចហើយមានសัมបជញ្ញៈទៀតធ្វើឲ្យសតិនៅនឹងកុំឲ្យទៅណាកុំឲ្យរួតទៅណារហូតដល់យើងធ្វើការនឹងចប់ទៅ
បានយើងបានផលផលហ្នឹងគឺផលល្អចឹងយោអញ្ចឹងហើយសតិត្រូវមានសម្បជញ្ញៈសម្បជញ្ញៈត្រូវមានសតិបានទៀតលោកឲ្យឈ្មោះថាធម៌មានឧបការៈច្រើនគឺថាធម៌ហ្នឹងធ្វើឲ្យយើងនៅក្នុងការងារដែលយើងកំពុងធ្វើហ្នឹងឯងអញ្ចឹងកាលពីសាលមុនស្មាបាននិយាយអំពីព្រះពុទ្ធព្រះធម៌ព្រះសង្ឃយល់មកញោមចាំខ្លាញោមចាំហើយខ្លាបាទព្រះពុទ្ធព្រះធម៌ព្រះសង្ឃឲ្យឈ្មោះថាម៉េចញោមព្រះរតនត្រ័យរតនត្រ័យឬក៏រតនៈខ្ញុំអាចហៅ3ហៅថារតនៈក៏បានហៅថារតនត្រ័យក៏បានហៅថាព្រះរតនត្រ័យក៏បានហៅមួយណាក៏មានន័យថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃហ្នឹងឯហេតុអីបានជាលោកឲ្យឈ្មោះថារតនៈខ្ញុំដឹងនេះហេតុអីទីពឹងយ៉ាងម៉េចយើងទីពឹងខោយើងទីពឹងអាវទីពឹងស្បែកទីពឹងសក់ទីពឹងផ្ទះទីពឹងលុយកាក់ចុះទីពឹងរតនៈហ្នឹងទីពឹងយ៉ាងម៉េចទីពឹងរកតទីពឹងព្រះធម៌ទីពឹងព្រះសង្ឃហើយការទីពឹងពុទ្ធព្រះធម៌ព្រះសង្ឃទីពឹងដោយធ្វើយ៉ាងម៉េចខ្ញុំគោរពប្រតិបត្តិនឹងហើយដូចយើងពាក់អាវយើងយកអាវមកពាក់អញ្ចឹងខ្ញុំណាយើងដាក់ដៃចូលទៅដាក់ខ្លួនយើងចូលទៅវាចូលក្នុងខ្លួនយើងហើយចុះពឹងប្រតិណត្រ័យពឹងយ៉ាងម៉េចគឺពឹងដោយការប្រតិបត្តិទៅតាមគន្លងព្រះពុទ្ធសាសនាគឺថាយើងពឹងព្រះពុទ្ធធ្វើយ៉ាងម៉េចយើងធ្វើតាមព្រះពុទ្ធយើងពឹងព្រះធម៌ព្រះធម៌ប្រាប់យើងថាម៉េចយើងធ្វើតាមព្រះធម៌ហើយពឹងព្រះសង្ឃអាប្រសងជាគំរូដើមមុខដើម្បីផ្សព្វផ្សាយព្រះធម៌ដឹកនាំញាតិញោមជាប្រសងធ្វើទានសាស្ត្រាស្ត្រភាវនាជាប្រសងញោមអាប្រសងនឹងតំណាងឲ្យព្រះធម៌តំណាងឲ្យពុទ្ធសាសនានឹងឯងហើយមានអ្នកដតីដតីច្រើនណាគេថាបើអត់ប្រសងពុទ្ធសាសនានឹងក៏វាអត់ដែរហើយប្រសងនឹងប្រៀបបីដូចជាព្រះធម៌ព្រះធម៌មានជីវិតពធដើរហើយប្រសងទៅណាពធទៅជាមួយគេសួរថាអ្នកឯងជាស្អីជាប្រសងហើយប្រសងយ៉ាងម៉េចថាប្រសងគឺអ្នកកាន់ពុទ្ធសាសនាឲ្យទ្រឹស្ដីពុទ្ធសាសនាយ៉ាងម៉េចយើងប្រាប់គេអញ្ចឹងខ្ញុំតែអាជួបអកាំងអញ្ចឹងវាសួរទៅប្រាប់គេទៅហ្នឹងអញ្ចឹងពធហ្នឹងដើរពធហ្នឹងមានជីវិតដោយសារប្រសងហ្នឹងឯងចឹងនៅវត្តក៏អញ្ចឹងនៅក្រៅក៏អញ្ចឹងនៅកន្លែងណាក៏អញ្ចឹងប្រសងហ្នឹងគឺសំខាន់ណាស់ដូចជីវិតយើងបើអត់ប្រសងរស់យ៉ាងម៉េចកើតយើងអត់ទេណាញោមណាមានធម៌ដូចយើងថាប្រសងធ្វើអីចាំប្រសងមកយើងជុលបងតើប្រសងមានតែធម៌ជុលទៀតបងយើងជុលប្រធម៌ប្រិទ្ធលោកជាឆ្នាំពេទ្យពិបាលយើងគ្រប់គ្នាហ្នឹងប្រធម៌ហ្នឹងវាមានហើយប៉ុន្តែត្រូវមានអ្នកយកទៅផ្សាយយកទៅប្រាប់យកទៅបញ្យលឧទាហរណ៍ដូចជាបត្រៃបៃដកអ្នកណាអ្នកសេបត្រៃបៃដកអ្នកណាអ្នកបកប្រែបត្រៃបៃដកគឺប្រសងណាហើយញាតិញោមពីវិញ្ញាណហ្នឹងបើអត់ប្រសងធ្វើមិនការទៅវត្តយើងចឹងណាបើអត់ប្រសងធ្វើយ៉ាងម៉េចទៅអញ្ចឹងណាធ្វើអត់ការទេបើអញ្ចឹងមកថាយើងជឿប្រសងយើងជឿប្រសងទីពឹងប្រសងគឺជឿនៅការប្រតិបត្តិរបស់ប្រសងជឿនៅការទូន្មានរបស់ប្រសងយកធរអាហ្នឹងមកប្រាប់ស្រោបស្រាយញាតិញោមនឹងឯងអញ្ចឹងប្រពុតសធរព្រះសង្ឃហៅថារតនៈព្រះរតនៈត្រៃឬក៏រតនៈត្រៃយល់មកអញ្ចឹងទាំង3ហ្នឹងអាស្រ័យនឹងគ្នាអត់មួយណាក៏មិនបានយល់មកណា
បើញោមគិតដល់ពុទ្ធនៅក្នុងនោះមានព្រះធម៌ដែរបាទហើយនៅក្នុងនោះក៏មានប្រសងដែរអញ្ចឹងញោមធម៌គឺឃើញប្រសងទៀតបាទហើយបើញោមគិតព្រះធម៌ឃើញប្រសងញោមគិតឃើញពុទ្ធព្រះធម៌នោះពុទ្ធអ្នកក្រឃើញហើយញោមគិតឃើញប្រសងប្រសងអ្នកធ្លាប់ទេសនាទីអីបដាបដាវិយោសេរិភើសេអីខ្លះផ្សេងផ្សេងអញ្ចឹងបើគិតប្រសងក៏ឃើញពុទ្ធព្រះធម៌បើគិតប្រធមក៏ឃើញប្រពុតប្រសងអញ្ចឹងញោមគិតមួយណាឃើញមួយណាគឺឃើញទាំងអស់ញោមវាអាស្រ័យនឹងគ្នាឲ្យអត់មួយណាអត់បានទេហាក់បីដូចជាមុំចក្រានណាញោមមុំចក្រានធ្វើ2ដាំទឹកដាំបាយអត់បានទេបានតែភ្លុកឆ្នាំតើធ្វើ3ថាធ្វើ3ទៅដាំទឹកដាំបាយបានប៉ុន្តែបើសិនគេធ្វើដោយបច្ចេកទេសជាលក្ខណៈវិទ្យាសាស្ត្រគេធ្វើតែ2ក៏បានគេធ្វើតែ1ក៏បានគេឃើញតែគេដាក់ឈើទៅគេបយួរដាក់ក្នុងក្រោអប៉ុន្តែយើងនិយាយថាពីបុរាណណាមកណាពីបុរាណបើយើងដាំចក្រានគឺដាំមានមុំ3អញ្ចឹងប្រពតពធប្រសងត្រូវមានមុំ3យ៉ាងដែរណាមកបើឲ្យភាចាំងគឺគេធ្វើមុំ3យ៉ាងដែរហើយប្រតិណត្រៃកពូល3ប្រពុតពធប្រសងអាស្រ័យនឹងគ្នាបាត់មួយណាមិនបានឃើញមួយឃើញទាំងអស់ហើយយើងសួរថាតើប្រពុតហើយនឹងពធហើយនឹងប្រសងមួយណាកើតមុនព្រះពុតកើតមុនពធកើតមុនពធកើតមុនពធកើតមុនបើតើយកពធកើតមុនហើយនឹងបានយើងយល់បានយើងទៅហេតុអីបានថាពធកើតមុនពុទ្ធកណាថាប្រពុតកើតមុនហើយមាននៅជាធម្មតាប៉ុន្តែអត់មានអណាដឹងព្រះពុទ្ធលោករកឃើញផងបានលោកសំដែងតែប៉ុណ្ណាអាចញោមយល់ខុសពីនឹងញោមញោមណាមានកំណត់ខុសពីនឹងបងខ្ញុំគណខ្ញុំគិតថាព្រះពុទ្ធកើតមុនហើយបានព្រះពុទ្ធអ្នកដែលតាមរកធម៌រកឃើញហើយបានផ្សព្វផ្សាយដល់មុនព្រះពុទ្ធគឺបកើតធម៌ឡើងបានត្រូវឡើងអាត្មាយល់បានកំណត់ពីណាញោមខ្លះថាព្រះធម៌កើតមុនយើងខ្លះថាព្រះពុទ្ធកើតមុនឥឡូវយើងមើលទាំងអស់គ្នាមួយណាកើតមុនដើម្បីឲ្យដឹងថាមួយណាកើតមុនយើងត្រូវយល់ថាព្រះធម៌ដូចម៉េចហើយយើងត្រូវយល់ថាពុទ្ធនឹងជាណាណាយល់មកអញ្ចឹងអ្វីទៅព្រះធម៌អាត្មាឧទាហរណ៍ឥឡូវនេះស្អីវិញហើយនិយាយមួយម៉ាត់ទៀតថាស្អីបាទបាទបាយបាយជួយណាយល់ជួយមិនជួយឡើងញោមមើលឃើញវែកញោមមើលឃើញជွာឃើញច្រើនទៀតញោមណាប៉ុន្តែវែកក្តីជွာក្តីហ្នឹងបើនិយាយតាមផ្លូវពធលោកថាស្អីរូបពធណារូបពធហ្នឹងរបស់ដែលយើងមើលឃើញហៅថារូបពធហ្នឹងធေါ်ក៏អត់អាហ្នឹងធေါ်អត់ធေါ်ហ្នឹងក៏ធေါ်ដែរអញ្ចឹងហើយមានស្អីនៅក្នុងហ្នឹងញោមអានិច្ចំទុក្ខំអនត្តានឹងនៅក្នុងហ្នឹងបន្តិចទៀតបាទអានឹងណាខ្ញុំឃើញធោះអត់ធោះខ្ញុំឃើញធោះនៅហ្នឹងអត់ឃើញឧទោចានណាចានអញ្ចឹងដល់អត់ដល់គ្នាអញ្ចឹងរបស់ទាំងអស់ហ្នឹងមានធោះនៅក្នុងហ្នឹងគឺបើនិយាយពីរូបរូបធោះណាយកវាមានរូបហើយរូបហ្នឹងបន្តិចទៅបាទហើយរូបមានអីអានិច្ចំទុក្ខំអនត្តាអញ្ចឹងធោះព្រះនៅក្នុងអត់នៅក្នុងហ្នឹងហើយរបស់ហ្នឹងព្រះអ្នកបកើតឬក៏វាកើតខ្លួនឯងក៏វាមានរបស់ហ្នឹងខ្លួនឯងមានអ្នកបកើតមានអ្នកបកើតមកមានមានចេញមកឧទោជ័រជ័រហ្នឹង
កើតទៅជីវិតហ្នឹងគឺមានអ្នកបកាអញ្ចឹងគេដាក់ពណ៌អីផ្សេងផ្សេងចូលរោងចក្រអីជាដើមប៉ុន្តែមុននឹងដាក់ពណ៌ហ្នឹងមុននឹងចូលរោងចក្រហ្នឹងតើពីណាអ្នកបកាមនុស្សអ្នកធ្វើហ្នឹងនៅអ្នកធ្វើយ៉ាងម៉េចទៅជាប់អីទៅជាម៉េចអត់ធៀបមកវាបើថាដូចយមសវណ្ណថាមិញអាហ្នឹងមានធៀបអីហ្នឹងធៀបអីបើនិយាយពីធៀបហ៎ធៀបមាន4ណាមានធៀបទឹកធៀបដីធៀបភ្លើងធៀបខ្យល់ញុំឃើញចឹងអត់ហើយធៀបទាំង4ហ្នឹងស្អីគេនោះធေါ်អត់ទៅនៅក្នុងនឹងអត់នៅក្នុងនឹងអត់អញ្ចឹងអញ្ចឹងរបស់ទាំងអស់ហ្នឹងសាធរហ្នឹងហើយយើងឥឡូវយើងសួរថាធរទាំងអស់ពីណាណាបកាពុទ្ធណាបកាឬក៏ពីណាបកាធម្មជាតិហើយយើងធម្មជាតិថាធម្មជាតិឯថាធាតុដីហ្នឹងវានៅនឹងធាតុភ្លើងវានៅនឹងធាតុទឹកវានៅនឹងធាតុខ្យល់វានៅនឹងប៉ុន្តែអ្នកប្រាជ្ញអ្នកវិទ្យាសាស្ត្រគេយករបស់ទាំង4មកគុំគ្នាគេបង្កើតទៅជារបស់សម្ភារៈប្រើប្រាស់អាហ្នឹងអ្នកវិទ្យាសាស្ត្រຕົកដូចជាព្រះអញ្ចឹងអ្នកវិទ្យាសាស្ត្រគេរៀនចេះដឹងទៅគេថាអូអានេះផ្សំមួយអានេះផ្សំមួយនេះផ្សំមួយនេះបង្កើតទៅយ៉ាងនេះដូចជាពុទ្ធជាពុទ្ធអត់មានបង្កើតឥឡូវឧទាហរណ៍ថារដ្ឋធម្មនុញ្ញអាមេរិកាំងរដ្ឋធម្មនុញ្ញអាមេរិកាំងវាកើតឯងឬក៏ពីណាបង្កើតអើបើគេបង្កើតមានន័យថាណឹងអ្នកបង្កើតរដ្ឋធម្មនុញ្ញប៉ុន្តែចំពោះធម៌ពីណាណាបង្កើតវាអត់មានពីណាបង្កើតទេគឺថាវានៅនឹងវានៅក្នុងលោកហ្នឹងតែនៅក្បែរក្បែរយើងអត់ចេះយើងអត់ដឹងទេបើគេចេះគេដឹងអញ្ចឹងយងអូអញ្ចឹងបានថាធម៌គឺមានគ្រប់កន្លែងរួមទាំងខ្លួនយើងផងអញ្ចឹងយងខ្លួនយើងកន្លែងណាហៅធម៌យងអត់មានធម៌ទេខ្លួនយើងទាំងអស់ហៅធម៌ទេសោះមកខ្លួនខ្លួនយើងមានធាត4នៅក្នុងនឹងធាត4នឹងមហាធរតោះធាតទឹកទឹកដីភ្លើងចោលធរមានបញ្ញខណ្ឌនៅនឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងធរហើយមានអាការៈ32ប្រការហ្នឹងតាំងពីឆ្អឹងតាំងពីសរសៃតាំងពីពោះតាំងពីសក់តាំងពីអីទាំងអស់ហ្នឹងគេថាលោមានអ្នកខាតន្តាតចោលស្អីគេនឹងធរណាយោហើយពីណាណាប្រកាសខ្លួនយើងកើតវិកម្មធម្មជាតិទៅណាកម្មតែមនុស្សហើយកម្មមនុស្សកើតវិកម្មរបស់ខ្លួនឯងបើឡើយខ្ញុំយល់ហើយយល់អញ្ចឹងអ្នកណាកើតមុនទឹកពុតឬក៏ពធកើតមុនកើតមុនឧទាហរណ៍ថាអរិយសច្ច4ទុក្ខសច្ចសមុទយសច្ចនិរោធសច្ចមគ្គសច្ចព្រះណាបកើតឬក៏វិការខ្លួនវាកើតខ្លួនឯងបានព្រះអង្គដឹងបានលោកបានព្រះពួករបស់ហ្នឹងវាមានណាដោយរូបមន្តណាញោមរូបមន្តគណិតវិជ្ជារូបមន្តគណិតវិជ្ជាគឺថា2បូកនឹង2ទៅជា4អាហ្នឹងវា4នៅកន្លែងនោះប៉ុន្តែយើងរកមិនឃើញដល់ពេលណាប្រាយគេចេះទៅគេរកឃើញអូអានេះបូកទៅបានទៅជា4អញ្ចឹងហើយគេយកអាលេខទាំងអស់ហ្នឹងបូកបង្កើតទៅជាវត្ថុឲ្យផ្សេងផ្សេងទៀតដូចជាទូរស័ព្ទដូចជាកុំជ្រើជាដើមតែដល់ពេលគេចេះទៅគេចេះថាបង្កើតទៅញោមប៉ុន្តែរបស់ហ្នឹងវានៅនឹងឯងខ្ញុំយល់ចាអញ្ចឹងបើរបស់ហ្នឹងនៅនឹងហើយអ្នកក្រៅទៅរកឃើញគឺរបស់ហ្នឹងវាកើតមុនអ្នកអ្នករកឃើញហ្នឹងឯងយល់ហើយបងអូពុទ្ធដែលរូបទៅធ្វើធម៌លោកស្ដាជាគេខាងឃើញអូអូហ្នឹងតែពុទ្ធធម៌នៅនឹងឯងហើយពុទ្ធធម៌ហ្នឹងពុទ្ធអង្គហ្នឹងរកឃើញអញ្ចឹងពុទ្ធអង្គមុនក៏រកឃើញអញ្ចឹងដែរពុទ្ធអង្គក្រៅក៏រកឃើញអញ្ចឹងដែរគឺពុទ្ធធម៌ហ្នឹងគឺដើម្បីប្រតិបត្តិអប់រំកាយវិជ្ជាចិត្តរបស់យើងរស់នៅជាមួយពុទ្ធធម៌ទៅវាដោះទុក្ខ
វារំដោះនៅសេចក្តីទុក្ខទុក្ខនៅក្នុងវាលវត្តអសង្សារហ្នឹងណាព្រោះធ្វើទានធ្វើសិលភាវនាសមាធិអីចឹងទៅរួចហើយយើងវារំដោះទុក្ខហើយពុទ្ធណាក៏ត្រាស់មកដើម្បីរំដោះទុក្ខដែរបើសិននេះពុទ្ធត្រាស់មកអប់រំមនុស្សឬក៏ធ្វើខ្លួនឯងដើម្បីឲ្យមានឲ្យបានហ្នឹងវាខុសខុសទ្រឹស្ដីពុទ្ធមុនណាបើទ្រឹស្ដីពុទ្ធណាក៏ដោយក៏អប់រំថាឲ្យធ្វើទានរសាសិលភាវនាដើម្បីបន្ថយនៅលោភៈទុស្សៈមោហៈដើម្បីឲ្យបានសេចក្តីស្ងប់សេចក្តីសុខឯកណ្ណសុខព្រមសុខព្រះធម៌កើតមុនព្រះពុទ្ធតែញោមចុះប្រសងកើតក្រោយប្រសងកើតកាលពីណាកើតក្រោយព្រះពុទ្ធប្រសងកើតក្រោយព្រះពុទ្ធប្រសងពីណាណាបើកើតព្រះពុទ្ធកើតមានព្រះពុទ្ធប្រសងអស់លោកមានលោកដឹងហើយបើលោកកើតអញ្ចឹងប្រសងមានន័យថាម៉េចញោមព្រះពុទ្ធធម៌ប្រសងមានន័យថាម៉េចញោមប្រសងមានន័យថាលោកដែលបួសដូចជាអាត្មាអញ្ចឹងហើយប្រសងនឹងរាប់ពី4អង្គទៅ1 2 3 4ហៅថាប្រសង4អង្គហៅថាប្រសង5អង្គហៅថាប្រសងរហូតអញ្ចឹងទៅ3អង្គអត់ហៅប្រសងទេនឹងតាមវិន័យអញ្ចឹងពេលដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ឡើងលោកបកើតប្រសងឯប្រសងនោះឲ្យឈ្មោះហៅអីខ្ញុំដឹងប្រសងនោះខ្ញុំដឹងតើបងខ្ញុំភ្លេចដូចហៅថាបញ្ចវគិវិខោនោះខ្ញុំអូបញ្ចវគិអូមាន5អង្គព្រះអង្គកោនដញ្ញៈមហានាមៈសភតៈឯហ្នឹងប្រសងនោះគឺហៅថាប្រសងគឺព្រះអង្គបង្កើតហើយមិនប្រសងដោយអាត្មាហើយអាសង្ឃអេហេវិខោហ្នឹងអូអេហេវិខោនោះព្រះលោកបំពោះខ្លួនឯងហើយសត្វតាជាអ្នកមានស័យខ្ពស់ខ្ពស់ទៅម្រើព្រះនោះបានជួបព្រះម្រើព្រះអញ្ចឹងទៅបានសុខរួមចាញ់ហ្មងបានអត់មានពុទ្ធិកាបងក៏មកលំចិត្តកោតមកនេះខ្លួនឯងអត់បាច់ទៅបាច់ទីទឹកហ្មងព្រះលោកទៅបំពោះខ្លួនឯងហើយមុនដំបូងអត់ជឿព្រះទេទៅពេលព្រះទៅដល់ទៅបានស្ដាប់ពាក្យសម្ដីព្រះមួយម៉ាត់ពីរម៉ាត់ទៅបានជឿព្រះបញ្ចវគិវិខោនឹងឯងអញ្ចឹងដល់ម៉ោងហើយញោមហ្នឹងមកទឹកក្រោយតោះទៀតព្រះអង្គមួយឆ្នាំឯក៏បញ្ចវគិវិខោនឹងកោនដញ្ញាបានសម្រាប់តោះខ្ញុំរកជួយបោះរូបសលរីកូនអើយ
ប៉ុន្តែចិត្តភ្លឺមិនស្លាប់ទេចិត្តភ្លឺភ្លឺខ្លាំងជាងសរយាchứ
ាប់ព្រមក្តីស្នេហ៍តែចិត្តទំនេរ